រថយន្តចូលស្តុកថ្មីរហូតដល់3គ្រឿង3ពណ៌3 option ចែកជូនពុកម៉ែបងប្អូនធ្វើការជ្រើសរើសចំពោះគ្រឿងទី1នេះវិញជាប្រភេទ Toyota Prius ឆ្នាំផលិត2012ពណ៌ទឹកប្រាក់មកជាមួយក្នុងប្រភេទហើយចំណែកគ្រឿងទី2នេះវិញឆ្នាំផលិត2013ពណ៌ប្រភេទមកជាមួយនឹងក្នុងខ្មៅបែបដូចសេរីតែម្ដងបងចាហើយចំពោះគ្រឿងទី3នេះវិញឆ្នាំផលិត2014ពណ៌សមកជាមួយនឹងក្នុងពណ៌លឿងចំពោះរថយន្តទាំង3គ្រឿងនេះពុកម៉ែបងប្អូនចាអាចធ្វើការជ្រើសរើសតាមតម្រូវការពុកម៉ែបងប្អូនបានហើយចំពោះរថយន្តទាំង3គ្រឿងនេះតាមពុកម៉ែបងប្អូនគ្នាចាគឺយើងធានាទៅលើផុនភាគឡានគ្មានប្រវត្តិកាត់តស្ងប់រពណ៌ធានាទៅលើម៉ាស៊ីនប៉ាប្លេអាគុយ hybrid ABS ជូនពុកម៉ែបងប្អូនមកពេញចិត្តតែម្ដងបងបងចាហើយចំពោះរថយន្តទាំង3គ្រឿងនេះបងបងចាបងបងមិនមានលុយគ្រប់គ្រាន់អាចស្នើបោះរំលោភចាំខែជាមួយដៃគូធនាគារបានការប្រាក់ទាបសមរម្យមែនតើត្រឹមតែ0.72%តែប៉ុណ្ណោះក្នុងមួយខែរយៈពេលបង់យើងមានចាប់ពី1ឆ្នាំដល់7ឆ្នាំចាបងបងអត់មានចំណាយទៅលើសេវាធនាគារទេសម្រាប់ពុកម៉ែបងប្អូនដែលគាត់នៅតាមបណ្ដាខេត្តក៏អាចសិក្សាបានដែរគឺយើងសិក្សាតាមប្រព័ន្ធអនឡាញតែម្ដងបងបងចាគឺពិសេសមែនតើអត់ខាតពេលវេលាពុកម៉ែបងប្អូនទេហើយបើសកម្មពិសេសរបស់បងបងចាកាក់គ្រីឡានដាក់ឈ្មោះបងបងផ្ទាល់តែម្ដងបងបងគ្នាចាចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានតម្រូវការមុនឱកាសបុណ្យចូលឆ្នាំខ្មែរខាងមុខនេះចាអាចតាក់ទងមកក្រាស់ភីលៀងយើងខ្ញុំបានចាប់អារម្មណ៍អាចតាក់ទងតាមលេខទូរស័ព្ទនៅខាងលើបានអរគុណ។